បងប្អូនថ្ងៃនេះរៀបចំបុកកតុយហេះចាបងប្អូននេះគល់ខៃខ្ទឹមខ្ញុំលីងចាលីងហើយយកមកបុកចាគល់ខៃហើយនឹងម្ទេសខ្ទឹមទេសក្រៀមចាលីងទាំងអស់ហើយក៏យកមកបុកហើយទាំងខ្ទឹមទាំងអីហ្នឹងខ្ញុំបុកមានស្លឹកក្រូចសើចមានអីបងប្អូនចាបុកចូលគ្នាឲ្យម៉ត់ហើយក៏ដាក់ថៃថៃហ្នឹងតាមពិតទៅខ្ញុំអាំងទេថៃផ្ទក់អាំងក្រៀមហើយបានខ្ញុំយកទៅហាលឲ្យក្រៀមហើយខ្ញុំបេះឆ្អឹងបេះអីចេញយកសាច់វាយកមកលីងបុកចាឆ្ងាញ់ណាបងប្អូនអើយឆ្ងាញ់ណាស់ចានេះឡើងឈ្ងុយចាហើយប្រហុកដាក់តាប្រហុកដាក់តែបន្តិចទេប្រហុកក៏អត់ហ៊ានដាក់ច្រើនទេអត់សូវអឺដាក់ច្រើនទេដាក់តែល្មមបន្តិចដូចជាពីរកតុយទូចទូចចាច្រាមប្រហុកច្រាមអីយកទៅអាំងអីចឹងទៅណាបងប្អូនចាប្រហុកឆ្អឹងប៉ុន្តែយើងច្រាមឲ្យម៉ត់មែនតែនយកទៅអាំងចាយកមកបុកឆ្ងាញ់ណាបងប្អូនអើយចាឡើងឈ្ងុយឥឡូវរួចរាល់ហើយនេះប៉ុណ្ណឹងម្នាក់ឯងណាបងប្អូនចាម្នាក់ឯងកត់ញ៉ាំចាចូលចិត្តហ៎ចាំមើលថ្ងៃណាបុកមកត្បាល់ធំហ្មងទុកឥឡូវកំពុងហាលធ្វើត្រីឆ្អាលហាលទុកអរគុណចា។